សង្គ្រាមអ៊ុយក្រែនកាន់តែវិវត្តរកហើយនៈភាពរុស្ស៊ីពង្រាយអាវុធ Zircon ប្រទេសលោកខាងលិចនិងប្រគល់រថក្រោះដល់អ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានដាក់ពង្រាយកងនាវាចម្បាំងបំពាក់ដោយមីស៊ីល Cruise លឿនជាងសម្លេងហើយ Personic Cruise Missile ឆ្ពោះទៅកាន់មហាសមុទ្រឥណ្ឌានិងអាត្លង់តិកគណៈកម្ដៅលើសមរភូមិអ៊ុយក្រែនកាន់តែកើនឡើងការពង្រាយនេះបានធ្វើឡើងក្រោយមានទាហានរុស្ស៊ី89នាក់ត្រូវបានអ៊ុយក្រែនបាញ់សម្លាប់ដោយអាវុធ HIMARS នៃជំនួយយោធារបស់សហរដ្ឋអាមេរិកលោក Vladimir Putin បានចូលរួមក្នុងពិធីមួយតាមរយៈ Video Conference កាលពីថ្ងៃពុធទី4មករានៃថ្ងៃដែលដាក់ពង្រាយនាវាចម្បាំងAdmiral Gorshkov ពិធីរៀបចំការដាក់ពង្រាយមីស៊ីលលឿនជាងសម្លេងនេះបានធ្វើឡើងដោយមានការចូលរួមពីរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោក Sergey Shoigu និងមេបញ្ជាការកងនាវាចម្បាំងលោក Igor Krokmal លោក Vladimir Putin បានថ្លែងថានាវាចម្បាំង Admiral Gorshkovត្រូវបានបំពាក់ប្រព័ន្ធមីស៊ីលលឿនជាងសម្លេងទំនើបជាងគេបំផុតឈ្មោះហៅថា Zircon លោក Putin បានថ្លែងជូនពរក្រុមនាវិកលើនាវាចម្បាំងបំពេញកាតព្វកិច្ចដែលជោគជ័យដើម្បីមាតុភូមិរុស្ស៊ីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Shoigu បានថ្លែងថានាវាចម្បាំង Admiral Gorshkov ដែលបំពាក់មីស៊ីលលឿនជាងសម្លេងនេះនឹងត្រូវធ្វើដំណើរទៅកាន់មហាសមុទ្រអាត្លង់តិកឥណ្ឌានិងសមុទ្រមេឌីទែរ៉ាណេការបំពាក់មីស៊ីលលឿនជាងសម្លេងដាក់លើកម្លាំងនាវាចម្បាំងបានធ្វើឡើងបន្ទាប់ពីកម្ដៅឆេះរោលលើសមរភូមិក្នុងប្រទេសអ៊ុយក្រែនកាន់តែកើនឡើងទាហានរុស្ស៊ីចំនួន89នាក់ត្រូវបានអ៊ុយក្រែនប្រើអាវុធ HIMARS បាញ់ចំលើគោលដៅកំពុងជួបជុំគ្នាក្នុងពិធីអបអរដំណាច់ឆ្នាំសកលឈានចូលឆ្នាំថ្មីដែលកើតឡើងនៅក្នុងក្រុងមាគីវកានៃខេត្តដូណេតស៍ក្រសួងការបរទេសរុស្ស៊ីបានបន្ទោសថាការវាយប្រហារដែលអាចនាំឲ្យសត្រូវបានដឹងអំពីទីកន្លែងនោះគឺដោយសារតែការប្រើប្រាស់ទូរស័ព្ទដៃដែលគេមិនបានអនុញ្ញាតឡើយសម្រាប់កងកម្លាំងរុស្ស៊ីA commission is working to investigate the circumstances of Montreal Jyoti Rusi Lok Sergey Sevryukov ban thlaing tha krom kanakamakam muoy ban tveu ka serb angket leu ka vi praha ni ka rok khoeng chea sdaeng keu mul haet dal ka lang nu doy sa te ka prae prah turasap dai dal bot banchea ban ham khot ban aoy prae prah knong kong kamlang na dal that knong rongwong dambon dal mien avut robos satrou laoy មន្ត្រីយោធារុស្ស៊ីរូបនោះបានថ្លែងថាការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទដៃនេះនឹងជួយឲ្យសត្រូវរកឃើញទីតាំងរបស់កងទ័ពនិងបានវាយប្រហារដោយគ្រាប់មីស៊ីលការវាយប្រហារដាក់លើគោលដៅទាហានរុស្ស៊ីដែលបង្កការស្លាប់មនុស្សជាច្រើននេះបានធ្វើឲ្យមានការរិះគន់ដាក់លើមេបញ្ជាការយោធារុស្ស៊ីដែលអ្វីទាំងនេះត្រូវគេជឿថាបានជំរុញឲ្យរុស្ស៊ីត្រូវស្វែងរកវិធានការថ្មីដើម្បីការពារឥទ្ធិពលទាហានរុស្ស៊ីសាធារណមតិរបស់រុស្ស៊ីបានជំរុញឲ្យលោកពូទីនត្រូវធ្វើការសងសឹកតបតទៅវិញនិងអំពាវនាវមេដឹកនាំរុស្ស៊ីលោកពូទីនដាក់បញ្ជាធ្វើការចល័តតបក្នុងទ្រង់ទ្រីធំច្រើនលានអ្នកក្នុងចំណោមបរិសរុស្ស៊ីទាំងឡាយដើម្បីធានាយកជ័យជំនះលើអ៊ុយក្រែន3ថ្ងៃក្រោយការវាយប្រហារសម្លាប់ទាហានរុស្ស៊ីនោះមកកងកម្លាំងនាវាចម្បាំងត្រូវបានគេបំពាក់អាវុធ Hypersonic Cruise Missile លោកពូទីនបានថ្លែងបង្ហាញការជឿជាក់នៃឥទ្ធិពលមីស៊ីលលឿនជាងសម្លេងនេះI am sure that such powerful weapons will make លោក Vladimir Putin បានថ្លែងថាលោកមានការជឿជាក់ក្នុងចិត្តថាអាវុធដ៏មានឥទ្ធិពលនេះនឹងជួយដល់ការការពាររុស្ស៊ីប្រឆាំងនឹងការគំរាមកំហែងមកពីខាងក្រៅការបំពាក់អាវុធមីស៊ីលលឿនជាងសម្លេងដល់កងកម្លាំងនាវាចម្បាំងនេះត្រូវគេចាត់ទុកថាជាការបំបែកអារម្មណ៍ពីការរិះគន់
របស់សាធារណមតិដើម្បីបង្ហាញថារុស្ស៊ីនៅតែមានឥទ្ធិពលលើអាវុធនិងការធ្វើសង្គ្រាមប្រឆាំងទប់ទល់នឹងការគំរាមកំហែងពីសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចបើទោះបីជាព្យាយាមផ្តល់អាវុធទំនើបយ៉ាងណាទៅដល់អ៊ុយក្រែនក្នុងការប្រឆាំងនឹងរុស្ស៊ីលើសមរភូមិក៏ដោយ តាមពិតរុស្ស៊ីមិនបានស្ងៀមឡើយក្រោយការវាយប្រហារសម្លាប់ទាហានរបស់ខ្លួននៅក្នុងក្រុងមកគីវកានោះក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាគេបានវាយប្រហារដាក់លើតំបន់ដូណេតស្នូវិញដោយបានកំទេចមជ្ឈមណ្ឌលកំសាន្តជីស្គីដែលលើទឹកកករុស្ស៊ីបាននិយាយទៀតថាក្នុងការវាយប្រហារពេលនោះគេបានកំទេចអាវុធហៃម៉ាសរបស់សត្រូវចំនួន2គ្រឿងថែមទៀត ប៉ុន្តែអ៊ុយក្រែនបានថ្លែងថាការវាយប្រហាររបស់រុស្ស៊ីនោះបានប៉ះចំទៅលើគោលដៅនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងលើប្រជាជនតែប៉ុណ្ណោះអ៊ុយក្រែនបានថ្លែងថាការវាយប្រហារនោះបានធ្វើឲ្យមនុស្សម្នាក់ស្លាប់និងម្នាក់ទៀតបានរងរបួសនិងអគារស្នាក់នៅរបស់ពលរដ្ឋចំនួន 20 ត្រូវបានខូចខាតរុស្ស៊ីកន្លងមកនេះបានប្រើប្រាស់នូវអាវុធរបស់ខ្លួនជាច្រើន រួមទាំង drone អត្តឃាតផងដែរ ក្នុងការវាយប្រហារលើបណ្ដាក្រុងនៃប្រទេសអ៊ុយក្រែន ជាពិសេសក្រុងគៀវ ប៉ុន្តែអាវុធមីស៊ីលនិង drone ភាគច្រើន ត្រូវបានប្រព័ន្ធការពារអាកាសរបស់អ៊ុយក្រែនបានស្កាត់ទម្លាក់ ទោះជាយ៉ាងណាក៏ដោយរុស្ស៊ី នៅមិនទាន់បានប្រើប្រាស់មីស៊ីលលឿនជាងសម្លេង hypersonic cruise missile នេះឡើយ hypersonic missile គឺជាអាវុធដែលធ្វើដំណើរលឿនជាង 5 ដងនៃល្បឿននិងសម្លេងរបស់វា មន្ត្រីជំនាញយោធាបានថ្លែងថាមីស៊ីលនោះរត់បានលឿនដល់ 3 គីឡូម៉ែត្រក្នុង 1 វិនាទី ដែលជាល្បឿនលឿនបំផុតដែលប្រព័ន្ធការពារអាកាសនិងអាចពិបាកបាញ់ទម្លាក់ បើសិនជាប្រើប្រាស់ក្នុងការវាយប្រហារដាក់លើបណ្ដាទីក្រុងអ៊ុយក្រែន ប្រទេសរុស្ស៊ីបានធ្វើតែអាវុធ Zircon ជាច្រើនដង នឹងការប្រឆាំងទៅបានធ្វើតេស្តជាបន្ថែមទៀតដោយការបញ្ចេញពីកប៉ាល់ចម្បាំងនិងពីនាវាមួយទឹកគ្រាដែលមានការប្រជែងគ្នាខ្លាំងលើការអភិវឌ្ឍមីស៊ីលលឿនជាងសម្លេងរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គេយ៍ ឈូអ្គូបានថ្លែងនៅក្នុងពិធីដាក់ពង្រាយនាវាចម្បាំង Admiral Gorshkov ថា បេសកកម្មកងនាវាចម្បាំងបំពាក់មីស៊ីលលឿនជាងសម្លេងនេះគឺប្រឆាំងនឹងការគំរាមកំហែងនានាដាក់មកលើរុស្ស៊ីនិងគ្រប់គ្រងសន្តិភាពស្ថិរភាពតំបន់ជាមួយនឹងបណ្ដាប្រទេសជិតមិត្តលោកសេរហ្គេយ៍ ឈូអ្គូ បានថ្លែងថាមីស៊ីលហ្សៀកិនមានសមត្ថភាពវាយប្រហារលើគោលដៅខ្លាំងក្លានិងច្បាស់លាស់ប្រឆាំងសត្រូវលើដែនសមុទ្រ លោកបានបន្ថែមទៀតថាការដាក់មីស៊ីលហ្សៀកិនលើនាវាចម្បាំងនេះគឺអាចឈ្នះលើប្រព័ន្ធការពារអាកាសនានានិងមីស៊ីលនេះអាចបាញ់ឆ្ងាយដល់ជាង 1000 គីឡូម៉ែត្រខណៈដែលមានការបំពាក់មីស៊ីលហ្សៀកិនដល់កងកម្លាំងជើងទឹកក្រុមប្រទេសលោកខាងលិចត្រូវរាយការណ៍ថាក៏ក្រុងបំពាក់អាវុធថ្មីថែមទៀតដល់អ៊ុយក្រែនផងដែរ ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបានថ្លែងថាលោកនឹងបញ្ជូនរថក្រោះ AMH-10RC ទៅឲ្យអ៊ុយក្រែនចំណែកប្រធានាធិបតីអាមេរិកលោកជូបៃដិនបានថ្លែងថាគេកំពុងពិចារណាលើការបញ្ជូនរថក្រោះ Bradley Fighting Vehicles ដល់អ៊ុយក្រែនជាបន្ថែមទៀតដើម្បីប្រើប្រាស់ប្រឆាំងនឹងរុស្ស៊ី ឆ្នាំ 2023 នេះត្រូវគេរំពឹងថានឹងក្លាយជាឆ្នាំដែលការធ្វើសង្គ្រាមត្រូវបញ្ចប់មេដឹកនាំអ៊ុយក្រែនបានថ្លែងក្នុងសារឆ្នាំថ្មីសកលបដិញ្ញារុកជ័យជំនះខណៈដែលមេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនក៏បានធ្វើសារបដិញ្ញារុកជ័យជំនះលើអ៊ុយក្រែននៅក្នុងឆ្នាំ 2023 នេះវិញផងដែរតើអ្នកឈ្នះពិតប្រាកដនោះជាប្រទេសរុស្ស៊ីឬប្រទេសអ៊ុយក្រែន